សំអេណមោតនីអ្នកមោតស័កធគវតោអរហតោសម្មាសម្ពុទ្ធស័កអ្នកមោតស័កធគវតោអរហតោសម្មាសម្ពុទ្ធស័កអ្នកមោតស័កធគវតោអរហតោសម្មាសម្ពុទ្ធស័កអ្នកមធុរតនតយស័កខ្ញុំព្រះករុណាម្ចាស់សូមលើកកំបងកងអញ្ជលីគោរពនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតមានព្រះពុទ្ធព្រះធម៌និងព្រះសង្ឃរតនៈដោយសេចក្តីគោរពជ្រះថ្លាដល់ពងខ្ពស់បំផុតនៅក្នុងលោកអាលើកឡើងនៅក្នុងពុទ្ធជ័យមង្គលគាថាទី4សំដែងបន្តដើម្បីជូនញាតិញោមស្ដាប់បាននៅមង្គលនៅក្នុងគាថាទី4ណែដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ជាមួយនឹងអង្គលីមាលណែឥឡូវយើងលើកតែគាថាទី4ហ្នឹងទេព្រោះគាថាទី3សំដែងហើយនៅគាថាទី4គឺអ្នកប្រាជ្ញទាំងឡាយពោលសរសើរអំពីព្រះអង្គតើអខេតខេតកមតហតសុតិរណន្តាំងទិវន្តយោចនបដ្ឋាំងគុលិមាលវន្តាំងអត្ថិពិសង្កតមនោតវាមនិនតន្តេចសាពវេតតេចយមង្គលាននៃព្រះមនិនបញ្លោកត្រៃមានប្រតិធ្វើបដិហាចាញ់ចាលអង្គុលិមាកំរងគឺរៀងដៃនៃមនុស្សដែលគាត់កាត់មកដតចាក់ជាមីល័យអង្គអាចអំណាចក្រៃដោយមានដៃស្ទាត់ប្រហាកាន់ដាវអ្នកក្រវីចំថ្ងៃផ្លូវកណ្ដាលកណ្ដាលព្រៃបីយោជនារីជ័យមង្គលចូលមានដល់អ្នករាល់គ្នាដោយដៃចេះជ័យយាព្រះស្នេហ៍អង្គគូលីមៀលអនុមោទនាព្រោះហ៎ញ៉ែញ៉ាំព្រោះហ៎ព្រោះហ៎តើអញ្ចឹងនៅក្នុងសេចក្តីហ្នឹងព្រះអង្គសម្ដែងប្រារព្ធទៅអង្គគូលីមៀលតើអង្គគូលីមៀលប្រែមកថាម្រាមដៃតើម្រាមដៃហើយក្នុងសេចក្តីនេះដែលព្រះអង្គត្រាស់ជាមួយនឹងអង្គគូលីមៀលស្រួលស្ដាប់ណាស់អង្គលីមាលនេះជាកូនរបស់បរោហិតម្នាក់ញោមត្បូងឡាយមែនមែនឈ្មោះអញ្ចឹងទេឈ្មោះអហិង្សកៈតើឈ្មោះអហិង្សកៈថ្ងៃដែលប្រសូតញោមញោមស្គាល់ពាក្យប្រសូតទេបើប្រសូតឲ្យកើតដូចគ្នាអត់ដូចទេបើអូចេះទាំងអស់ត្មងស្រុកហ្នឹងតើមើលតាមុខដឹងសិនអ្នកចេះធោះតើចឹងថ្ងៃដែលគាត់ប្រសូតណាគាត់ឪពុករបស់គាត់ជាបរោហិតរបស់ព្រះបាទប្រសេនតិកោសលចេញចូលវាំងហើយចេះមើលញោមចេះមើលកាយចេះមើលប្រច័ណ្ឌចេះមើលថ្ងៃចេះមើលខែគុណគូបោកប៉ាន់អីវៃអតបៈអតិអីចឹងទៅត្រូវថ្ងៃនេះសក់ថ្ងៃនេះជ័យថ្ងៃនេះចម្រើនចឹងទៅស្រាប់តែថ្ងៃកូនប្រសូតអាវុធនៅក្នុងវាំងភ្លឺទាំងអស់ញោមនៅក្នុងវាំងហ្នឹងគឺភ្លឺទាំងអស់ភ្លឺទាំងអស់ភ្លឺជាសញ្ញាមួយដល់ព្រះមហាក្សត្រព្រះមហាក្សត្រលោកភ័យតើសង្ស័យតើមានបញ្ហាអីហើយសម្រាប់ព្រះនគរ
ថ្ងៃណាមិនភ្លឺថ្ងៃណាមិនភ្លឺបែរជាភ្លឺចំថ្ងៃនោះភ្លឺគ្រប់អាវុធទាំងអស់ភ្លឺទាំងអស់សិភាវុធបោះស្ដេចអាតូចអាធំមិនភ្លឺទាំងអស់តើតើបានបារោហិតដែលជាឪពុកនេះចូលមកកល់ក្នុងវាំងពរិជានិយាយរឿងហ្នឹងឲ្យបារោហិតស្ដាប់បារោហិតហ្នឹងជ្រាបរឿងដឹងពីស្រេចពីយប់ទៅហើយញាតិនេះមតូស្ដេចបបិទ្ធព្រះអង្គដល់ចម្រើនព្រះអង្គមិនបាច់ភ័យបតីព្រួយបតីអីទេដែលភ្លឺពីយប់មិញនេះគឺកូនរបស់ខ្ញុំព្រះអង្គប្រសោតកូននឹងកាចសាហាវណាស់ព្រះអង្គធំឡើងនឹងគឺសាហាវណាស់ជាមនុស្សសាហាវតែម្ដងអញ្ចឹងសុំព្រះអង្គមេត្តាអនុគ្រោះខ្ញុំព្រះអង្គមិនទុកកូននេះទេសុខចិត្តយកមកថ្វាយព្រះអង្គបើព្រះអង្គចង់សម្លាប់កូននឹងចោលក៏សម្លាប់ចោលខ្ញុំព្រះអង្គមិនខ្វល់ទេអើដឹងអញ្ចឹងដឹងតែកូនអញអត់ស្រួលទេព្រោះចេះមើលខែមើលថ្ងៃហើយម្ដាយឈ្មោះនាងម៉ន់តានីម្ដាយញោមស្មាប្រាប់ឈ្មោះឲ្យតែចិត្តចប់សួរឈ្មោះអីកូនឈ្មោះអីម្ដាយឈ្មោះអីពេលតែសួរឲ្យញោមចាំអេវ៉ាំងប្រុចទៅទៀតតើអញ្ចឹងម្ដាយឈ្មោះម៉ន់តានីតើឪពុកហ្នឹងប្រោហិតប្របាទប្រសេនតិកោសលយកមកថ្វាយស្ដេចថាអត់ទុកទេកូននេះសាហាវណាស់ធំឡើងសម្លាប់មនុស្សឡើងរង្គាលនឹងវិនាសនឹងអន្តរាយមនុស្សច្រើនណាស់ចឹងសុំមកថ្វាយព្រះអង្គលៃយ៉ាងម៉េចក៏លៃចុះសម្លាប់ចោលក៏បាននីរទេសចោលពីនគរក៏បានខ្ញុំព្រះអង្គមិនស្ដាយទេត្រឹមមកកូនមួយនេះគឺកូនចង្រៃព្រះជាលោកសួរបារោហិតញោមតើកូនរបស់លោកគ្រាន់តែធំឡើងកាយសាហាវមានអាចដណ្ដើមរាជបល្ល័ង្ករបស់យើងទេអត់ទេព្រះអង្គអត់ដណ្ដើមទេគេបើអត់ដណ្ដើមសម្លាប់គ្នាចោលធ្វើអីមនុស្សកាយគង់ឲ្យគេអាចធ្វើឲ្យស្លូតបានឯតារបស់វីគេតម្រង់ត្រង់ឯតាអញ្ចឹងយើងពុតគ្នាទៅកុំឲ្យគ្នាកាយទៅធ្វើឲ្យគ្នាស្លូតទៅបរៀនវាហើយទៅឥឡូវຕົកអញ្ចឹងទៅប្រោហាត់ឯងຕົកកូននឹងទៅយើងមិនយកទេបើអត់មានបញ្ហាដល់ព្រះបរមរាជវាំងដល់រាជបល្ល័ង្កយើងទេមិនអីទេຕົកអញ្ចឹងចុះបៃតាឬថាព្រះជាដល់មិនអីក៏យកមកចិញ្ចឹមវិញមកញោមហើយដាក់ឈ្មោះកូនថាអហិង្សកៈដាក់អញ្ចឹងឯងញោមអហិង្សកៈប្រែមកថាកូនអត់ចេះខឹងប៉ុន្តែកូននឹងធំឡើងសាហាវប៉ុន្តែដាក់អញ្ចឹងកូនមិនមានកំហឹងកូនមិនមានគំនុំកូនមិនចេះធ្វើល្អអាក្រក់គឺកូនល្អអហិង្សកៈតើកូនល្អរហូតឈ្មោះនឹងការពារកុំឲ្យអាក្រក់យោងឈ្មោះមរួចចឹងដាក់ឈ្មោះឲ្យល្អឲ្យមនុស្សហ្នឹងវាតាមឈ្មោះដោយសពថ្ងៃអញ្ចឹងណាញោមខ្លះដាក់ឈ្មោះសុភីបសុភីបនៅហ្នឹងសពផ្សាយមានឈ្មោះសុភីបដែរសុភីបសុភីបបបបដកហាភីបភីបបស្អីស្អីទៅកភីបកភីបឧទាហរណ៍ណាញោមគេហៅកាត់សុភីបកាត់កាត់សុចោលបាត់នៅតែភីបភីបជេរលែងនិយាយអើជេរកុំព្រោះហើយឈ្មោះសុភីបទៅជេរព្រោះញោមសុខចិត្តដាក់ឲ្យសុភីបដើម្បីនឹកឃើញថាកាលណាឈ្មោះសុភីបប្រកាសជាសុភីបមែនមែនសុភីបមែនជេរអត់កងពាកមួយទៀតដាក់គ្នាឈ្មោះអរស់កើតមិនទាន់បានប្រពន្ធផងងាប់បាត់អត់រស់ដូចឈ្មោះញោមយកវាមិនរួចណាញោម
ខ្លះទៀតដាក់ឈ្មោះឈ្មោះអាមីនអត់ប្រឹងនោះប្រឹងអត់មានក្ររហូតមានមានឈ្មោះមួយទៀតឈ្មោះឈ្មោះជាសង្ស័យដល់នេះមានជាមាននិយាយជាតែជាអ៊ីជាពូជាមីងជាម៉ូនជាអាអូនជាប៉ាន់ឈឺរហូតឈ្មោះជាប៉ាន់ឈឺរហូតអញ្ចឹងមិនមែនដាក់ឈ្មោះទៅយងឈ្មោះនឹងបានទេខ្លះឈ្មោះសភាពកាយខ្លះឈ្មោះជាឈឺខ្លះឈ្មោះរស់ងាប់ដល់ខ្លះឈ្មោះងាប់អត់ព្រោះងាប់រស់រហូតតើអញ្ចឹងបានម៉ែម៉ែជេរកូនប្រុសអាងាប់តែអត់ងាយងាប់បាទដោយពាក្យចាស់លោកថាអ្នកវិជ្ជាទេវតាតម្រង់អាអ្នកត្រង់ទេវតាឆាប់កាច់អញ្ចឹងឯងញោមហ៎ចេះកណាអូផងកាន់ជើងទេវតាឲ្យលួចមាន់លួចអីនោះអូជួយតម្រង់ចុះហើយសុំសិររាល់ថ្ងៃឆាប់កាច់យកឲ្យម៉េចញោមកណាហ្នឹងម៉េចផងជួយទេវតាចេះកណាអត់ឮលោកសួរផងដល់តែពេលខ្លាចកូនហ្នឹងវាខូចអញ្ចឹងដាក់ឈ្មោះអាហឹងសកៈបើលកកណាដែលកូនហ្នឹងធំឡើងកាចខួរខើកូនហ្នឹងពិចារណាឈ្មោះដែលម៉ែឪដាក់ហើយគេហៅគ្រប់គ្នាអហិង្សកៈអហិង្សកៈអញ្ចឹងទៅញាតិញោមញោមអើយហ្នឹងហើយលែងចង់ហ៊ានកណាណាប្លែកខុសទៀតតើធំឡើងឆ្លាតណាស់មិនមែនមនុស្សល្ងង់ឯណាញាតិញោមតើគេសន្សំបុណ្យសម្ពីបុណ្យរបស់គេមិនមែនតិចឯណាបុណ្យរបស់គេសម្បើមតើឆ្លាតក៏ឆ្លាតចេះក៏ចេះទៅបានលោកឪពុកនឹងអ្នកម្ដាយនាងម៉ាន់តានីនេះបញ្ជូនកូនឲ្យទៅរៀនជាមួយលោកគ្រូអាចារ្យទីសាប្រម៉ោកតើនៅឯតកសិលាឯនោះឆ្ងាយហ៎ញោមមិនមកខូចខូចនៅនោះទៅកុំឲ្យមកខូចនៅនគរសាវត្ថីនេះវាខូចពូជខូចអីអញ្ចឹងបញ្ជូនឲ្យទៅរៀនឲ្យចេះឲ្យដឹងនៅនោះកាលណាកូនចេះដឹងហើយខណៈពេលណាកូនកាយកូនសាវតែកូនចេះទៅរៀនជាមួយគ្រូញោមកូនសិស្ស500អ្នក1000អ្នកអហិង្សកៈចេះជាងគេរហូតចេះក៏ចេះគ្រូពយលចំណុចណាមកនេះចាប់បានចំណុចហ្នឹងគ្រូបរៀនត្រង់ណាចេះត្រង់ហ្នឹងគ្រូពយលត្រង់ណាចេះត្រង់ហ្នឹងរហូតដល់អាសិស្សទៅមុនមុនវាអត់ឆ្លាតដោយអាសិស្សក្រោយចេះគក់ចេះស្បាច់ដៃជើងលោកគ្រូចេះយកចិត្តទុកដាក់វាកើតទៅជារឿងមួយចំណែនញោមគ្រូក៏ស្រឡាញ់តែហឹងសកៈនឹងមួយសិស្ស1000អ្នកទៀតមិនព្រមស្រឡាញ់ចូលរៀងយកចិត្តយកថ្លើមវាត្រូវមែនទេញោមណោះអញ្ចឹងគក់ចោះគក់ឡើងដូចញោមដែរកូនណារៀងយកចិត្តខ្លាំងកូនណារៀងដូចថាហុចចោះហុចឡើងញឹកអានឹងដូចរៀងស្រឡាញ់ជាងគេដែរនោះបាទកូនណាមិនសូវក្បែរច្រើនស្អប់ដែរនោះណាគ្រូចឹងដែរណាញោមកូនសិស្សណារៀងឆ្លាតឆ្លាតចេះគក់ចេះស្របាច់ទៅគ្រូស្រឡាញ់ដែរដល់ឲ្យស្រឡាញ់វាកើតការចំណែនដល់កូនសិស្សផ្សេងផ្សេងទៀតទៅបានគេវិភាសាគ្នាតែតើយើងគួរកំចាត់អហិង្សកៈដូចម្ដេចកាលពីមុនអត់តាន់មានអហិង្សកៈមកគ្រូចូលចិត្តយើងគ្រប់គ្នាឥឡូវនេះណាដល់តែពេលមានអហិង្សកៈមកគ្រូលែងខ្វល់ពីយើងហើយគេគិតគ្នាគេវិភាគគ្នា
ស្រួលទេធ្វើយ៉ាងម៉េចឲ្យគ្រូយើងស្អប់បានណាណេះក៏នាំគ្នានិយាយមោគ្នាហើយចូលទៅសំណាក់លោកគ្រូអាចារ្យទេសាប្រមោកហ្នឹងឯងខ្ញុំទៅដល់ជំរាបលោកគ្រូលោកគ្រូលោកគ្រូរាល់ថ្ងៃហ្នឹងអត់មានដឹងកូនសិស្សណាខូចមិនខូចអីទេលោកគ្រូឯងថាទេយើងដឹងមិនអស់ទេមិនច្បាស់ទេណេះលោកគ្រូអត់ដឹងទេណាអហិង្សកៈនេះថ្ងៃមុខនឹងសម្លាប់លោកគ្រូចោលហើយឃើញយកចិត្តយកខ្លាមនេះតាមពិតអហិង្សកៈប្រាប់ខ្ញុំប្រាប់ថាឲ្យតែរៀនចេះពីគ្រូអស់កាត់ក្បាលគ្រូចោលហ្មងគ្រូឬកូនសិស្សមកប្រាប់ច្រើនអ្នកអញ្ចឹងកើតការឆ្ងល់ញោមឆ្ងល់ក៏យកមកគិតទេមែនសង្ស័យបើຕົកយូរសង្ស័យងាប់ដល់អញមែនអញ្ចឹងគិតសម្លេះវាចោលហើយនេះឃើញទេញោមក៏ប្រាប់ទៅកូនសិស្សយើងមិនមែនងាយកំចាត់អហិង្សកៈទេខ្លាំងណាស់វិជ្ជាក៏ខ្លាំងយុទ្ធសាស្ត្រក៏ខ្លាំងកូនសិស្សគេថាលោកគ្រូស្រួលទេចង់កំចាត់ស្រួលទេចង់ឲ្យចេញទៅប្រើឲ្យទៅសម្លាប់មនុស្សទៅអ្នកដែលត្រូវគូបដិបៈនោះប្រកាសជាសម្លាប់គាត់នឹងចោលហើយអញ្ចឹងគ្រូនោះក៏ហៅអហិង្សកៈមកប្រាប់ជឿតាមសិស្សផ្សេងហ្នឹងណាញោមកុំអីអត់ខូចទេណាស់អ្នកតចតជាទេញោមខូចទៅហ្មងបានអហិង្សកៈនេះចូលមកជួបគ្រូនឹងប្រាប់មនេលអហិង្សកៈចង់ចេះវិជ្ជាប្រកែទេអេលោកគ្រូមកនេះមករៀនវិជ្ជាប្រកែឥឡូវបើចង់ចេះវិជ្ជាប្រកែអហិង្សកៈឯងចេញសម្លាប់មនុស្សសម្លាប់រាល់ថ្ងៃទៅធ្វើយ៉ាងម៉េចសម្លាប់ឲ្យបាន1000អ្នកហើយយកមរៀមដៃសម្លាប់មួយយកមរៀមដៃយកមកមួយសម្លាប់ធ្វើម៉េចឲ្យបាន1000អ្នកនេះឮថាអញ្ចឹងបានវិជ្ជាប្រកែមានតើបានគិតអីញោមគ្រូផ្ដាំមកទៅហើយញោមអើយដែលឮពាក្យមួយតាពុតគ្រូកំត្រាប់ច្បាប់គ្រូឲ្យយកដែលឮដែរនោះមិនតែត្រាប់ពុតគ្រូឯណាច្បាប់គ្រូប្រាប់មកអញ្ចឹងត្រាប់អាច្បាប់គ្រូនោះពុតគ្រូកំត្រាប់ច្បាប់គ្រូឲ្យយកពុតគ្រូយកិរិយាមិនប្រសើរគ្រូធ្វើដំណើរយ៉ាងម្តេចក្តីកុំយកតម្រាប់អបរិស័យអញ្ចឹងមិនយកតាមឯណាយកពាក្យពេចគ្រូឯដែរគ្រូប្រាប់ថាសម្លាប់មនុស្សឲ្យបាន1000ចេះវិជ្ជាខ្លាំងចេញសម្លាប់ញោមសម្លាប់អត់បណៃមែនញោមសម្លាប់ដបងឡាយផ្លិចសម្លាប់ច្រើនពេកអត់បានកត់ទុកហេមិនដឹងបានប្រមាណណាគ្រប់1000ឯលើស1000ឯគិតសារឡើងវិញអញ្ចឹងសង្ចង់ឲ្យដឹងថាសម្លាប់បាន1000ឬមិន1000ទាល់តែសម្លាប់ម្នាក់កាត់ដៃមួយកាត់មរៀមមួយសម្លាប់មួយកាត់មរៀមមួយយកមរៀមហ្នឹងយកមកដោតធ្វើជាខ្សែកពេអញ្ញញោមដែលឃើញកំនូមែនទេញោមណោះដែលឃើញទេញោមណោះណាងហើយសម្លាប់មួយកាត់មួយដាក់ពាក់កកទុករាប់ឲ្យគ្រប់បាន1000គឺប្រកែហ្មងសួរដល់ពេលឯគាត់សម្លាប់គ្រប់1000តើប្រកែដោយគ្រូថាហ្នឹងទេអត់ទេព្រោះសិស្សទាំងឡាយហ្នឹងវាចំណែនតើបុករុកគ្រូនៅវិភ័យខ្លាចងាប់ដែរមានតែថាអញ្ចឹងដើរសម្លាប់គេថ្ងៃណាមួយគេសម្លាប់អង្គលីមៀលអហិង្សកៈនឹងចោលមានណាស់ហ៊ានសម្លាប់ញោមអហិង្សកៈមរឹសខ្លាំងញោមខ្លាំងណាបើសម្លាប់មនុស្សតាមរំពេចភ្នែកទេសម្លាប់ដាក់កាត់មរៀមសម្លាប់កាត់មរៀមសម្លាប់កាត់មរៀមរហូតដល់នៅក្នុងព្រៃមួយហ្នឹង
មនុស្សចូលទៅព្រៃកាលណាគឺស្លាប់កាលនឹងអត់ដែរចេញមកវិញទេញោមស្លាប់ហើយកាត់ម្រាមដាក់ពាក់កកមនុស្សទាំងឡាយលែងហ៊ានចូលទៅក្នុងព្រៃហ្នឹងខ្លាចតែចូលទៅខ្លាចអហិង្សកៈសម្លាប់អញ្ចឹងមនុស្សទាំងឡាយស្ងាត់ញោមលែងហ៊ានចូលរហូតដល់ទៅកន្លែងហ្នឹងលែងមានមនុស្សចូលចេញដំណើរទៅដល់សាវត្ថីម្ដងញោមចូលដល់សាវត្ថីកាប់សម្លាប់មនុស្សបានតាមអំពើចិត្តគេមិនសូវស្គាល់ញោមសម្លាប់មនុស្សកាត់ម្រាមសម្លាប់មនុស្សកាត់ម្រាមតំណឹងនេះវាល្បីក៏ក្រើកញោមពេញមសាវត្ថីបានបរោហិតជាឪពុកនេះទៅទូលបរិជាតបបិទ្ធព្រះអង្គខ្ញុំព្រះអង្គយកមកថ្វាយព្រះអង្គតាំងពីនៅតូចថាកូននឹងធំឡើងគឺកាចសាហាវឥឡូវមែនព្រះអង្គដល់ទៅពេលមនុស្សទាំងឡាយលែងហ៊ានចូលទៅព្រៃញោមឈប់លែងហ៊ានចូលទៅព្រៃមិនដឹងសម្លាប់ណាស់ណាបាន999អ្នកហើយនៅសល់តែមួយទៀតញោមបរោហិតនេះទៅប្រាប់ស្ដេចសុំឲ្យព្រះអង្គយកទ័ពទាំងឡាយទៅបាត់ព្រៃហ្នឹងចាប់អហិង្សកៈដើម្បីសម្លាប់ចោលបើមិនដូច្នោះទេអហិង្សកៈនឹងសម្លាប់មនុស្សរៀលដាលពីពេញទឹកពីពេញដីហើយព្រះជាក៏លើកតបញោមញោមអើយលើកតបតបខ្លាំងតបចំណានចំណានតបលយលយបកែបកែដែលបរោហិតនឹងទទួលព្រះជាឲ្យលើកតបតឡំពាត់ចាប់អហិង្សកៈឲ្យបានម្ដាយញោមនាងមន្តានីឮតែប្តីទៅទូស្ដាច់ឲ្យទៅសម្លាប់កូនម្ដាយចិត្តអត់ដាច់ធម្មតាម្ដាយមិនមែនតែនាងមន្តានីទេម្ដាយដូចញោមរាល់ថ្ងៃអញ្ចឹងចិត្តដាច់ទេមែនទេញោមណ៎នៅផ្ទះសក់សក់ចោលរត់មកចូលផ្ទះភ័យអើយភ័យគេដេញមែននោះមកប្រផិតប្រភីងសួរយាយមានឃើញចោលនេះនេះនេះចូលទៅនេះចូលទៅនេះប្រាប់គេឲ្យញាប់ស្រាប់តែចោលថ្ងៃមួយចោលនោះរត់មកកូនឯងគេដេញចាប់ចូលមកខ្លងនេះបាត់បលិសតាមមកតាត់យាយមានឃើញចៅរត់មកនេះអត់ឃើញអលីងខ្ញុំអត់ទេអត់ឃើញចូលមកផ្លូវនេះផងអានឹងកូនឯងទោះបីដឹងតែចៅក៏មិនហ៊ានប្រាប់គេដែរមែនទេញោមមែនមែនជឿមិនជឿអូមិនជឿចាញ់ប៉ាឡោហើយកូននេះបដាយចិត្តមិនដាច់ទេទៅចិត្តអត់ដាច់សុទ្ធទោះបីយ៉ាងម៉េចក៏ដោយចិត្តអត់ដាច់ទេទោះបីកូនឯងនឹងយ៉ាងនេះកូនឯងនឹងវត្តទៅយ៉ាងនោះហើយសរសើរកូនរហូតកូនមកធំមកស្អាតមានណាស្អាតប្រហែលកូនអញសើអួតទៅបើខ្មៅទៅគល់ស្នោតកូនគាត់នឹងប៉ុន្តែអួតដូចអួតដូចអាត្មាក៏នៅតូចម៉ែអាត្មាកូនប្រុសមានមួយស្អាតដាច់គេត្មងកូនឯងមើលមុខរាល់ថ្ងៃដឹងស្អាតដាច់គេនឹងវាអញ្ចឹងបើដល់ចេះឆ្លោះកញ្ចក់ធំឡើងមិនដឹងងាប់ម៉ែសរសើរតែម្នាក់ឯងគត់កូនណាទោះបីមុខយ៉ាងម៉េចក៏ម្ដាយតែស្អាតដែរមែនទេញ៉ែនោមតោះបើកូនកំមុំទៀតលែងនិយាយតោះស្អាតណាស់សមណាស់កូនអញស្លៀកអាហ្នឹងសមណាស់ណាល្អណាស់អត់ដែលថាកូនអាក្រក់ទេកូនលួចមន់ក៏ដោយដែរទៅនិយាយប្រាប់គេដែរណែនែកូនខ្ញុំឥឡូវលួចមន់បានច្រើនណាឥឡូវវាឆ្លាតជាងមុនអត់ដែលទេមែនទេញោមណោះចូលទីហោកូនញោមហ្នឹងស្ដាប់តែចេញផ្លន់ញោមផ្លន់មួយថ្ងៃបានមាស10តលឹងមួយថ្ងៃ10តលឹង
ក៏ញោមមិនបានទៅប្រាប់គេដែរថាកូនខ្ញុំដើរប្លន់គេអត់ទេព្រោះតែការស្រឡាញ់មែនទេញាតិញោមព្រោះតែស្រឡាញ់ម្ដាយចិត្តអត់ដាច់ទេតែបើឪពុកដូចហេងសោយហេងសោយដាច់ទេញោមណាដាច់នេះសំទោសតាតាមិនមែនយើងថាអីថាវ៉ាន់ទេព្រោះគាត់ថាដោយប្រោហិតបាញ់វិញអញ្ចឹងព្រោះគាត់មិនមែនស្អប់កូនហ្នឹងទេគាត់ដឹងថាកូនហ្នឹងវាចង្រៃសម្រាប់មនុស្សទៅហើយបើកំចាត់កូនហ្នឹងមួយមនុស្សសល់ជីវិតរាប់រយនាក់តែមកពីព្រះអង្គមិនឲ្យសម្លេះជីវិតកូនហ្នឹងឥឡូវຕົកដល់ងាប់មនុស្សរៀលពេញព្រៃអញ្ចឹងឃើញទេចិត្តដាច់ផឹងតែនាងមិនតែនេះអត់ដាច់ទេប្តីទទួលពរិជាលើកតបទៅចាត់អហិង្សកៈនាងបន្តានេះរត់ចូលព្រៃម្នាក់ឯងញោមចូលនេះចូលដើម្បីខាត់កូនញោមញោមទៅខាត់ទេណាមិនមែនទៅធ្វើអីទេទៅប្រាប់កូនចង់ទៅប្រាប់កូនទៅឲ្យរត់ទៅកូនពរិជាលើកតបមកហើយប្រយ័ត្នជីវិតកូនហ្នឹងនៅមិនបានយូរចូលទៅដល់ព្រៃអហិង្សកៈនេះបងតែខ្វះមនុស្សផងបានតែមួយទៀតគ្រប់1000ចេះវិជានឹងរនណាក៏មិនឃើញណាក៏មិនឃើញឃើញម៉ែនឹងដមងខ្ញុំតើឃើញម៉ែនឹងអីនាងម៉ន់តានីនោះអញ្ចឹងគិតថាកាប់ម៉ែឲ្យគ្រប់1000នឹងដមងឃើញទេញ៉ែនេះព្រះសម្មាសម្ពុទ្ធព្រះអង្គប្រមាណមើលនិស័យសัตว์អហិង្សកៈនឹងត្រូវបានលះបង់នៅអំពើដ៏ខួខើនឹងដើរតាមតថាគតហើយនឹងនាងមន្តានីនឹងរួចចាកអំពីសេចក្តីស្លាប់ដោយតថាគតនឹងបានទៅទាន់អញ្ចឹងព្រះអង្គក៏បានបាត់ហើយនៅសាវត្ថីញោមបានហើយអីហើយសពគ្រប់ព្រះអង្គក៏និមន្តចូលទៅក្នុងព្រៃផ្លូវនេះមនុស្សទាំងឡាយខ្វាត់ទេញោមព្រះអង្គសុំព្រះអង្គកុំនិមន្តទៅព្រះអង្គតបងនិមន្តទៅភៀកច្រើនមនុស្សដែលទៅនឹងអត់ដែលត្រឡប់មកវិញទេបងនៅផ្លូវនឹងកាចណាស់អហិង្សកៈសម្លាប់គ្មានត្រាប្រណីអណិតព្រះអង្គខ្លាចព្រះអង្គនឹងត្រូវអហិង្សកៈកាត់ណាញោមខ្លាចណាខ្លាចអហិង្សកៈសម្លាប់ព្រះអង្គនៅតែមិនតបនៅតែយាងទៅឆ្លោយដោយដំណើរតម្រៃអញ្ចឹងណាញោមណាទៅចូលទៅក្នុងព្រៃណេះពងដេញកាត់ម្ដាយពងរត់តែរត់ទៅព្រះអង្គទ្រង់ទៅយាងទៅទៅកាត់មុខអាមនុស្សពងរត់តែខ្ញុំហ៎ព្រះអង្គឈរនៅហ្នឹងអហិង្សកៈក៏គិតហេគិតຕົកម៉ែទៅខ្ជិលសម្លាប់ឥឡូវបានសមណៈអ្នកបួសនេះមករងហើយកាប់សមណៈនេះទៅមកគ្រប់1000តែកាលណាគ្រប់1000ខ្វះតែមួយហ្នឹងទៀតទេតែមួយហ្នឹងទៀតវាជាខ្លាំងទៅមកក៏នាងបន្តានីរួចខ្លួនទៅខ្ញុំដេញកាប់ពពុតម្ដងណែរត់អើយរត់ព្រះអង្គនិមន្តមួយដូចដំណើរតម្រៃញាតិញោមខ្លាប់លឺដំណើរពុទ្ធប្រវត្តិទេដំណើរព្រះអង្គដូចតម្រៃអញ្ចឹងណាមួយឆ្លោយណែរត់ចង់ងាប់រត់អត់ទាន់មើលព្រះអង្គដើរមួយយើងគិតមើលញាតិញោមសោតមិញថាម៉េចលោកអាចារ្យអស់ចម្ងាយផ្លូវប្រមាណសោតមិញ3យោជន៍ចម្ងាយផ្លូវ3យោជន៍ហើយមកយោជ16គីឡូញោមបោកគ្នាមើល16បោក16ឲ្យបាន3ដងទៅប្រមាណដឹងប្រមាណបោកសិនទៅបើ3យោជញោមគិតទៅ48ហ៎បើ48គីឡូមកហត់ទេញោមហ៎48គីឡូបើរត់រហូតទៅហត់ទេមែនទេញោមណា
ហត់រត់អស់ចម្ងាយផ្លូវ3យោជន៍ក៏សម្រាកស្ដែកប្រាប់សមណៈសមណៈឈប់ឈប់សមណៈឈប់ព្រះដ៏មានពភៈព្រះអង្គមានព្រះពុទ្ធដីកាយ៉ាងផ្អែមនិងពិរោះមនាលហឹងសកៈតថាគតឈប់ហើយនៅតែអ្នកឯងទេមិនទាន់ឈប់នេះឆ្ងល់ល្មងខ្ញុំឯងហត់ចង់ដាច់ខ្យល់តែឯងមិនទាន់ឈប់ឥឡូវឈប់ហើយនោះហើយលោកនៅដើររហូតតែលោកឈប់ហើយអត់យល់ទេសាមណៈអ្នកឯងតែណៃឈប់ហើយហេតុអីណៃបងត្រូវឲ្យដើរទៅមុខរហូតឯយើងនេះកំពុងតែឈប់វាហត់ហេតុអីបានណៃតែយើងនេះមិនទាន់ឈប់បានព្រះអង្គបានឱកាសមានពេលឱកាសឯណាខ្ញុំមានពេលនោះបើសំរុំមែនទេខ្ញុំណោះបើមានទាន់បាននិយាយគ្នាណាម៉ាត់មកឃើញព្រះលេងដេញកាប់ដល់ហ្មងណាតើអញ្ចឹងមានពេលឱកាសសួរឲ្យព្រះអង្គត្រាស់តែមនាលហឹងសកៈតថាគតឈប់ហើយណាឈប់សម្លាប់មនុស្សហើយឈប់ធ្វើបាបហើយតថាគតឈប់លែងមានការកើតក្នុងវត្តដាក់នេះទៀតហើយម៉ាំ7អន្តុលទៅអន្តុលមកកັບសម្លាប់ចុះឡើងអញ្ចឹងបានជីវិតនឹងវាលើមានតរហូតឥឡូវតថាគតឈប់ហើយមនាលហឹងសកៈនៅតែណែឯងទេមិនទាន់ឈប់នេះកុំតែតថាគតមកដល់ទេកុំអីណែឯងសម្លាប់ម្ដាយរបស់ណែឯងបាត់ទៅហើយមិនទាន់ឈប់ទេបើអំពើដល់របស់ណែឯងមិនទាន់ឈប់សង្សាររវត្តរបស់ណែឯងនឹងនៅមានបន្តទៅទៀតព្រះអង្គសំដែងអញ្ចឹងនេះភ្ញាក់ខ្លួនព្រើតញោមបោះអាវុធចោលអស់ដល់របស់អាវុធចោលទាំងអស់ថ្វាយបង្គំព្រះអង្គបបិទ្ធព្រះអង្គដល់ចម្រើនយូរហើយហេតុអីព្រះអង្គមិនមកប្រាប់ខ្ញុំព្រះអង្គឲ្យដឹងផងបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គជាមនុស្សល្ងង់ខ្ញុំព្រះអង្គជាមនុស្សភ្លើសម្លាប់មនុស្សច្រើនណាស់ព្រះអង្គតើបានសុំព្រះអង្គបបិទ្ធព្រះអង្គខ្ញុំព្រះអង្គសុំបព្វជិយផងព្រះអង្គបំពោះឲ្យទៅទៀតញោមបំពោះទៅនេះព្រោះស្ដាប់កន្លែងតែឈប់ហើយញោមព្រះអង្គឈប់ហើយណាហឹងសកៈមិនទាន់ឈប់ទេណាញោមយ៉ាងដែរណាព្រះអង្គឈប់ហើយនៅតែញោមឯអាត្មាក៏នៅដែរញោមក៏នៅដែរមែនទេញោមណោះនៅហ่ะសង្សារតវត្តវែងឆ្ងាយព្រះអង្គកាត់ផ្ដាច់ហើយទៅនៅពៀនហើយព្រះអង្គអត់មានវិលមកវិញទេព្រះអង្គក៏ទៅព្រះអរហន្តក៏ទៅសាវកក៏ទៅសាវិកាក៏ទៅគ្មានត្រឡប់អីមកវិញដូចអ្នកខ្លះដើរភូតហើយព្រះមកសន្ធិដ្ឋគាត់នេះហើយព្រះមានបារមីខ្ពស់មកសន្ធិដ្ឋសន្ធិដ្ឋអីព្រះអង្គទៅនៅពៀនបាត់ទៅមកចោតទៅព្រះសន្ធិដ្ឋញោមកុហកតែគេភូតតែគេហើយយើងនេះបញ្ញារិយឬគេភូតចឹងជឿលែងនិយាយមែនទេញាតិញោមបើនេះនិយាយស្រុកនោះហ៎ស្រុកនេះគ្មានទៅចាញ់បោកនរណាទេមែនទៅចេះជឿទេតាមើលមុខសោះអ្នកចេះនេះមុខនេះបីដកងក់ក្នុងខួរបើប៉ុន្តែបើបញ្ញាខ្លីចាញ់បោកគេអារឿងព្រះសន្ធិដ្ឋនឹងដល់ហ្មងញោមឥឡូវនិយាយពីសបោអើយសបោពុកមាត់វែងចឹងតាសក់ដាញ់អត់ព្រមកាត់ចោលទេទុកឲ្យមកកជឺពាក់អង្កាន់ទៅអង្កោលាន់មាត់មួយមាត់ពីរក្អែកមួយទៅជាក្អែក40ក្អែកមួយឡើងក្អែក1000គាត់នឹងព្រះមកសន្ធិដ្ឋជួយមនុស្សលោកហើយតើមើលព្រះសន្ធិដ្ឋញោមម៉ាយអត់ដែលងូតទឹកអលីហើយចុះព្រះ
ព្រះស្អាតមហាពុរិសលក្ខណៈតើទាំង80អនុជញ្ញៈអីហ្នឹងណាញោមស្អាតណាស់មិនមែនអត់ដែលងូតទឹកឯងមកថាព្រះសន្ធិដ្ឋដែរមិនចេះខ្មាស់គេញោមហើយយើងនោះបញ្ញារិយថ្វាយបង្គំលែងនិយាយឲ្យញាប់ស្អីព្រះអង្គអើយជួយកូនជួយចៅផងព្រះអង្គអើយកូនចៅមករកព្រះអង្គហើយព្រះអង្គជួយផងមានព្រះអង្គហើយជួយຕົកជួយតោអស់អស់ពីភ័យអស់ពីຕົកអីទៅព្រះអង្គហើយកូនចៅមករកព្រះអង្គហើយអូទៅរៀបរាប់ប្រាប់ព្រះនោះអត់ដែលងូតទឹកលីងព្រះនោះណាស់ញោមណោះនឹងហើយយើងមើលគេបោកលើគោកស្រស់ស្រស់យើងនៅតែជឿគិតយ៉ាងម៉េចព្រះបរិណពៀនព្រះអង្គចូលនពៀនបាត់អត់ត្រឡប់មកវិញទេរឿងអីដែលមានមកមកសន្ធិដ្ឋនៅលើមនុស្សទៅវិញព្រះសន្ធិដ្ឋទៅវិញបារមីចាប់ជាតិទៅវិញបារមីហ្នឹងយ៉ាងម៉េចមនុស្សយើងអត់ទាន់យល់ពាក្យបារមីទេញាតិញោមចង់ដឹងពាក្យបារមីគេប្រែថាម៉េចទេបដាក់សាអារមមកស្អីបារមីប្រែថាកិរិយាបំពេញនៅបុណ្យកិរិយាសាងនៅបុណ្យទាំងឡាយមានទានជាដើមឈ្មោះថាបារមីនេះញោមអើយអើយអ្នកកោកខ្សាច់នេះស្ដាប់ពាក្យបារមីឲ្យយល់តើហើយមនុស្សទាំងឡាយហ្នឹងចេះតែបោកអញ្ចឹងបារមីចូលទៀតណាប្រុសមនុស្សលោកប្រុសសម្មមនុស្សលោកមនុស្សប្រសាវិនមិនប្រុសណាចឹងបារមីកិរិយាបំពេញបុណ្យទាំងឡាយមានទានជាដើមឈ្មោះថាបារមីដោយព្រះសម្មាសម្ពុទ្ធបំពេញបារមីទាំង10ទានអ្នកបារមីទានអ្នកឧបបារមីទានអ្នកបរមត្តបារមីសីលៈបារមីសីលៈឧបបារមីសីលៈបរមត្តបារមីនេកមៈបារមីនេកមៈឧបបារមីនេកមៈបរមត្តបារមីអានោះបានគេហៅថាបារមីហើយយើងចេះយកពាក្យបារមីមកសន្ធិដ្ឋយ៉ាងម៉េចយកមកប្រើខុសខ្ទង់ឲ្យថាឯងនឹងក្រន់បើហើយយើងវាបញ្ញារិយជឿរហូតជឿនេះក៏ជឿនោះក៏ជឿយូរយូរមិនមែនក្រលោកក្រតែញោមណាញោមណទៅទៅម្ដងស្មាអត់ដាក់នៅជាប់ដៃចេះទៅមួយក្មួនជាមួយទឹកអីខ្លះយ៉ាងទៅហ្នឹងហើយលោកគ្រូជួយកូនជួយចៅផងលោកគ្រូជឿក្បាលជង្គង់ដល់ហើយលោកគ្រូអើយលោកគ្រូមែនលោកគ្រូហើយសុំទឹកយកទៅផឹកខ្លះដើម្បីឲ្យជាក្បាលជង្គង់លោកគ្រូដាក់ជើងធូបទៅ3ទៅ4គោវារៀងចេញក្រហមឆ្នាំចូលមិនអាលាក់នៅជើងធូបវាមិនក្រហមឆ្នាំចូលមកផឹកអស់ចិត្តដល់ចែកចៅផឹកទៀតចៅផឹកអស់ចិត្តដល់ដាក់ឲ្យមន់ជួយផឹកទៀតកុំឲ្យវាងាប់អាហ្នឹងតែតកោកាច់ងាប់ខាតទៀតអញផឹកទាំងអស់មកផ្ទះឲ្យបារមីជួយយើងគិតមើលញាតិញោមគេបោកស្រស់ស្រស់ហើយយើងគិតយ៉ាងម៉េចចោលទៅប្រពុតបងគង់នៅនេះនៅនោះដោយមានអ្នកនិយាយគេនិយាយនេះញាតិញោមគេថាអាត្មាដែរលោកទេសនារាល់ថ្ងៃសង្សារអនន្តចាប់ជាតិប្រកែកចាំទៅអត់ទេអនន្តព្រះអរហន្តណាញោមហើយយើងដែលមិនយល់ចេះថាអនន្តចាប់ជាតិលោកណាចេះលោកណាដឹងថាឃ្លាំងធោះអនន្តចាប់ជាតិអនន្តព្រះអរហន្តថ្ងៃសង្គីយនីក្រែ3ព្រះអង្គបរិណិព្វានបាន3ខែអនន្តឈ្មុលដីមកឡើងលើក្រែសំដែងហើយព្រះអង្គអនន្តបរិណិព្វាននៅកណ្ដាលស្ទឹងបំបីធាតឲ្យបានព្រះអង្គបរិណិព្វានអនន្តចូលនិព្វានបាត់អត់មានមកវិញទេមានពេលណាមកចាប់ជាតិលើហ្នឹងញោមអត់មានមកចាប់ជាតិទេនិព្វានអីតាប៉ិនតែយើងវាចេះតែវល់តាមគេ
ថាអីជឿថាអីជឿនេះតំសួរអាត្មាដើរកុហកញាតញោមហកញោមមើលប៉ាឡោឥឡូវគ្រូមកសន្ធិទ្ធទៀតឯងណាព្រះមកជួយមនុស្សលោកហេងសួយលែងបានទេនៅតែផ្លុំណាញោមណាហេងសួយនៅយន់កថាចាប់អូចចាប់អូចភូសចាប់អូចចាប់អូចភូសទៅបារមីខ្លាំងប៉ាឡោមនុស្សយើងអាចតែគេបោកអីជឿនឹងហើយចោតមកលើពុទ្ធសាសនាសាសនាពុទ្ធលើបោកតែមនុស្សគ្មានឃើញបានមគ្គបានផលអីគ្មានឃើញបានប្រយោជន៍អីបោកតែមនុស្សឃើញទេហើយអ្នកណាអ្នកបោកយើងនឹងវណ្ណចាញ់បោកនោះបើអត់បញ្ញាខ្លួនឯងនោះហើយមកចោតពុទ្ធសាសនាមិនកើតឮទៅញាតិញោមឮទៅបើនេះថ្មជួយប្រាប់ញោមទេបើជួយប្រាប់ញោមទេឥឡូវមិនមានគ្រូប្រកែមែនទេទៅផ្សាយរត់យោទៀតលោកគ្រូសន្ធិដ្ឋបច្ចន់រូបមកហើយអូប្រកែញោមសិតទៅសិតមកឃោសនាឲ្យទៅហោះញោមបើហើយគ្រូលេងដល់ថ្នាក់ហ្នឹងទៅហើយយើងទៅជឿអីមិនទៅញោមបើអាហ្នឹងគួរពិចារណាញាតិញោមបញ្ញាអ្នកកាន់ពុទ្ធសាសនាមិនមែនចឹងទេពពុតអត់ដឹងអីសោះចោតពពុតញោមគិតមើលពពុតឲ្យមានជំនឿគឺសទ្ធាប្រកបដោយបញ្ញាជឿហើយមានបញ្ញាដូចជឿកម្មផលមានបញ្ញាអញជឿនឹងសមហ្នឹងតំណងហ្នឹងសមរម្យហ្នឹងមានហេតុផលច្បាស់លាស់ទេណោះអាហ្នឹងបានជឿហើយផងឈឺក្បាលជង្គង់ណោះឲ្យគេខាបក្បាលជង្គង់នឹងយ៉ាងម៉េចមើលឲ្យអ្នកណាប្រកែខាបខាបអអាយុហុកអាយុចិត្តនោះសើពេញឈឺទៅខាបបើខាបអាម៉េចមើលសោតម៉េចផ្លុំម៉េចឲ្យក្បាលជង្គង់នឹងវិជាញោមផ្លុំយ៉ាងម៉េចឥឡូវហ្នឹងបើអានឹងយើងគួរយល់ទេយល់បុគ្គលប្រព្រឹត្តអំពើណារមែងទទួលអំពើនោះវិញញោមមិនយល់ទ្រឹស្ដីពុទ្ធសាសនាមែនទេញាតិញោមណោះធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ជាទ្រឹស្ដីពុទ្ធសាសនាហើយប្រងធ្វើអាក្រក់មួយថ្ងៃសម្លាប់តមាន់មួយថ្ងៃសម្លាប់តជ្រូកមួយថ្ងៃភូតតគេមួយថ្ងៃធ្វើតបាប់3 4ឆ្នាំធ្វើបន់ម្ដងសុំខ្ទេចព្រះអង្គអើយសុំឲ្យបានសុខបានចម្រើនរស់ស៊ីមានព្រះអង្គហើយព្រះអង្គសុំធ្វើបន់ម្ដងនេះលៀងបាបឲ្យខ្ទេចត្មងទៅអូដេកចាំដល់ខ្ទេចបាបធ្វើរាប់ឆ្នាំទៅសុំបន់តែមួយថ្ងៃឲ្យលៀងបាបឲ្យអស់លៀងយ៉ាងម៉េចញាតិញោមមានវិធីណាលៀងបាបឲ្យអស់នោះអត់មានទេញាតិញោមតើមិនមានសោះបន់ពូនក្នុងខ្សាច់គេថាពូនក្នុងខ្សាច់មកក្របរាប់មួយជាតិចឹងបើពូនភ្លុំខ្សាច់មកផ្ដិលតើបន់នឹងវាបានប្រមាណថាសាធុព្រោះណាស្ដាប់ទៅល្អតែនេះដូចបោកគេជ្រុលពេកបើធ្វើបន់នឹងលៀងបាបមនុស្សប្រកាសជាអត់ធ្វើអីសោះឲ្យដល់ពេលពូនភ្លុំខ្សាច់មើលផ្ដាច់កម្មពីអស់ថ្មងហើយកម្មពីឯណាទៅផ្ដាច់ផុយផុយមិនឯងកម្មវាមានទៅបានមានវត្តដាក់បើកម្មអត់មានវត្តដាក់អត់មានទេតើតើតែកម្មមានវត្តដាក់នឹងបន្តរហូតអញ្ចឹងវត្តដាក់នឹងគឺអាស្រ័យលើយើងអ្នកបន្តអាយុវត្តដាក់នឹងឲ្យវាវែងបើដែលអហិង្សកៈថាហេតុអីព្រះអង្គថាឈប់បើព្រះអង្គនៅដើរហើយខ្ញុំព្រះអង្គឈប់ហេតុអីថាខ្ញុំព្រះអង្គមិនទាន់ឈប់ណែងមិនទាន់ឈប់ទេណែងនៅបន្តទៀតមើលពោសម្លាប់កុំតែយើងតថាគតជប់ឯងកុំឲ្យណែងត្រូវសម្លាប់ម្ដាយរបស់អ្នកឯងទៅហើយភាក់ខ្លួនយើងដូចគ្នាញាតិញោមអត់ទាន់ឈប់ទេយើង
ខ្លះសិលសិលមែនរួចទៅពិសិលហឺបាទប៉ិនមែនស្រុកយើងទេនិយាយស្រុកគេទេសិលសុំប្រមាណតែសិល5ហឺ5ជេរព្រោះជាងនេះអត់សិលតើសិលសិល8សិលសិតតែលឺតែសិលអស់សំពាតែសិលចូលទៅដល់បុគ្គលណាទទួលយកសិលសណ្ដានរបស់បុគ្គលនោះស្អាតសំរុំស្រួលសែបគប់ស្រួលគប់រកបុគ្គលនោះតែមែនទេសែបគប់អ្នកសំសិលសិលមែនយោដានេះនិយាយអ្នកសំសិលលេងលេងណាមែនថ្មនិយាយអ្នកសំសិលមែនតែណានិយាយអ្នកសិលលេងលេងសិលប៊ីសិលអីហ្នឹងណាញោមបើអាហ្នឹងអញ្ចឹងឲ្យច្បាស់ប្រកបខ្លួនឯងបានឈ្មោះដល់បុគ្គលគួរត្រត្រង់ដល់សិលអញ្ចឹងគួរឈប់ដូចអហិង្សកៈដែលលឺអញ្ចឹងបួសហើយទៅញោមបួសទៅដើរតាមព្រះមកដល់វត្តចេតពុនបរិជានេះលើកតបមកទៅលើកតបមកលើកតបមកមកពាត់វត្តចេតពុនហ្នឹងថាអហិង្សកៈនៅហ្នឹងអហិង្សកៈហ្នឹងមកបន្លំខ្លួនបួសដើម្បីឲ្យគេចអំពីការតាមចាប់របស់រាជការតែមើលមិនឃើញបើចូលមកដល់វត្តទេគេថានៅហ្នឹងបើមើលមិនឃើញពួកកាលមុនប្រសាឥឡូវលោកដែរមើលមិនឃើញមែនទេញោមណោះមិនដឹងមួយណាហឹងសកៈមួយណាព្រះអង្គសំដែងថតទៅអហឹងសកៈបានសម្ដែងមគ្គផលណាបានជាព្រះអរហន្តមួយអង្គណាញោមណាអង្គលីមៀលហ្នឹងណាបាទបានជាព្រះអរហន្តមួយអង្គចុះឡើងបានដឹងតែនឹងហឹងសកៈអហឹងសកៈញោមព្រះអង្គលីមៀលហ្នឹងទៅបាទអេព្រះអង្គបុសទៅហើយបដិបត្តិធម៌ទៅហើយអញ្ចឹងព្រះអង្គលែងកាចដូចមុនហើយណាព្រះអង្គព្រះដែលមានវិភាកព្រះអង្គពយល់អីចឹងទៅតែពេលដែលអហិង្សកៈគឺគេហៅតែអង្គុលីមៀលនោះវាល្បីទៅហើយអង្គុលីមៀលនោះគឺពេលណាលោកនិមន្តទៅបណ្ឌបានមនុស្សនៅរត់ណាញោមឃើញមុខគឺដឹងតែអង្គុលីមៀលនោះទៅមកគេធ្លាប់ចាំដាក់បាតឲ្យតែឃើញអង្គលីមៀលមករត់បាត់ទ្វាររបស់ព្រោះកាយសាហាវខួរខើតែមកដល់ដល់ចប់តែមកដល់ដឹងតែសម្លាប់ទៀតអញ្ចឹងតែកាលណាលោកទៅដល់ផ្ទះបាត់ទ្វារទៅដល់ទៀមស្រាកន្លែងអ្នកផឹកស្រាគេយកដុំថ្មចោលប្រស័យស័កលោកញោមចោលបែកឈាមហូរជោគគេពោទាំងអស់រាល់ថ្ងៃអញ្ចឹងអានេះជាកម្មដែលឲ្យផលជាតថៈធម្មវេទនីយកម្មដែលលោកប្រព្រឹត្តកម្មនោះកម្មឲ្យផលពេលបច្ចុប្បន្នអត់ចាំជាតិក្រោយទេណាញោមត្រូវមកដុំអត់ត្រុំមកដុំថ្មត្រូវមកគុលអស់ខ្លះគេតាមវាយខ្លះគេគប់ខ្លះគេដាក់អញ្ចឹងឲ្យតែលោកចេញបិណ្ឌគឺជីវរលោកត្រៀមនឹងឈាមប្រឡាក់ជីវរទៅតែយ៉ាងណាក៏ដោយក៏លោកព្រមទទួលនៅអ្វីដែលលោកបានធ្វើណាញោមណាដោយមិនមានហឹង្សាមិនមានខឹងសម្បាសំរុំនឹងអ្វីដែលខ្លួនឯងបានធ្វើហើយណាព្រមទទួលហើយនៅអ្វីដែលខ្លួនបានប្រព្រឹត្តហើយខ្លះគប់ខ្លះចោលខ្លះដេញវាយតើមិនតបញោមតែបានទៅដល់ផ្ទះកន្លែងមួយថ្ងៃមួយនោះស្ត្រីម្នាក់ឆ្លងទន្លេមិនរួចអហិង្សកៈនោះឯងតើព្រះអង្គលីមានហ្នឹងទៅពោលធោឲ្យស្ដាប់ណាញាតិញោមតើចម្រើនដោយប្រិតទៅសោតដល់កូនហ្នឹងឆ្លងទន្លេរួចមកបានគេដឹងគុណកុំតើបានអង្គលីមាននេះទេកុំឲ្យកូនយើងឆ្លងទន្លេមិនរួចបាទនាំគ្នាគិតទេគិតទៅលោកម្ចាស់អង្គនេះមិនកាចដូចមុនទេណា
បានអំណាចបុណ្យនឹងវាកើតមានឡើងវិញលែងសូវដូចមុនទៅទៅណាទៅណាគេអាណិតគេស្រឡាញ់គេគោរពបូជាអញ្ចឹងណាខ្ញុំលែងចោលដំដីអញ្ចឹងទៅតើអញ្ចឹងបានព្រះអង្គលោកទ្រង់សំដែងសេចក្តីហ្នឹងបានអង្គលីមាននឹងបានមាក់បានផលណាញាតិញោមយើងដូចគ្នាបានស្ដាប់ត្រង់ហ្នឹងព្រះមនិនប៉ិនលោកត្រៃមានប្រតិធ្វើបដិហាផ្ចាញ់ចោលអង្គលីមានមានកំរងគឺម្រាមដៃនៃមនុស្សដែលគាត់កាត់មកដោតចាក់ជាមេល័យអង្គអាចអំណាចក្រៃដោយមានដៃស្ទាត់ប្រហាកណ្ដៅនេះក្រវីដេញព្រះមនីសាស្តាចារ្យចំងាយផ្លូវកណ្ដាលកណ្ដាលព្រៃបីយោជនីឃើញទេញាតិញោមរីជ័យមង្គលចូលមានដល់អ្នកកំពុងតែស្ដាប់រាល់គ្នាណងសូមបើមានជ័យមង្គលមានបញ្ញាទាំងអស់គ្នាសូមអនុមោទនាអើចាប់ហើយដល់ម៉ោងចាប់ហើយប៉ុណ្ណឹងចុះតើការសំដែងនៅក្នុងពុទ្ធជ័យមង្គលទី4បើគាថាទី4សំកាលវេលានឹងបញ្ចប់ប៉ុណ្ណេះមានចំណុចលឹះលោះខ្វះខាតយ៉ាងណាសូមពុទ្ធបរិស័ទអស់លោកទាំងអស់មេត្តាខន្តីអភ័យទោសដែលក្តីអនុគ្រោះមិននឹងចប់សូមលើកបុណ្យកុសលបាលមានទៅជូនចំពោះដល់លោករស់ផោកជីមរ៉ូម៉ាបើបានលះលោកនេះសូមអនុមោទនាបុណ្យអំពីញាតទាំងឡាយបានធ្វើទៅជូនម្យ៉ាងទៀតសូមប្រគេនបុណ្យកុសលប្រគុណចាស់គ្រប់ព្រះអង្គជូនបុណ្យកុសលញោមញាតពុទ្ធបរិស័ទទាំងអស់បានសុខបានចម្រើនទីបំផុតនៃជាតិរួចចាកទុក្ខទាំងពួងសូមអនុមោទនាអយ៉ាងសង្ឃពេនៈសមត្តាធរទេសនាសម្ដែងអំពីពុទ្ធជ័យមង្គលគាថាទី4សន្មត្តចាប់សង្ខេបខ្លីប៉ុណ្ណេះឯងអេវ៉ាំងអត្តន្តកំកម្មតេហានតសតិរណន្តំទេវន្តយោចនបតង្គលិមេលវន្តំអន្ធេពិសង្កតមនោចិតវាមលន្តតន្តេចសាភវតតេជយមង្គលិនេព្រះមនន្តបន្លកត្រៃមេប្រតិធ្វើបរិហាចាញ់ចោអង្គលិមេមានកំរងគំរាមដៃនៃមនោដៃគន់កំបោះដោចាំងជាមាល័យអង្អាចអំណាចដៃដ៏មានដៃសត្រត្រហាកណ្ដើញាក្រវិដៃព្រះនេះសាសាចាចំងាយផ្លូវកន្តាកន្តាប្រៃបៃយោជនារីជាយមៀងក៏ជាមានដល់អ្នករាល់គ្នាដោយតែជាជ័យជាព្រះអង្គទូលីមា